ភរិយារបស់លោកបណ្ឌិតកែមលីអ្នកស្រីប៊ូរចនាដែលកំពុងរស់នៅប្រទេសអូស្ត្រាលីបានលើកឡើងថាការចាប់ខ្លួននិងសម្រេចឃុំខ្លួនយុវជន2នាក់ក្នុងអំឡុងខួប3ឆ្នាំនៃការបាញ់សម្លាប់ប្តីរបស់អ្នកស្រីនោះជាការបង្ហាញកាន់តែច្បាស់ថារដ្ឋាភិបាលលោកហ៊ុនសែនជាអ្នកនៅពីក្រោយខ្នងនៃការបាញ់សម្លាប់ប្តីរបស់អ្នកស្រីតែម្ដងថ្លែងនៅលើគេហទំព័រ Canary Facebook របស់ខ្លួននៅថ្ងៃនេះអ្នកស្រីប៊ូរចនាលើកឡើងថារបបក្រុងភ្នំពេញអសមត្ថភាពជាទីបំផុតដោយចាប់យុវជន2នាក់ដែលមិនមានកំហុសទាល់តែសោះអ្នកស្រីបន្តថាការចាប់ខ្លួនលោកគង់រាយាដោយសារតែគាត់បានបង្ហោះលោកអាវគូស្នេហ៍ដែលមានរូបលោកបណ្ឌិតកែមលីនិងពាក្យស្លោកសម្រាប់ពាក់ក្នុងថ្ងៃរំលឹកខួប3ឆ្នាំនៃការបាញ់សម្លាប់ប្តីរបស់អ្នកស្រីថ្ងៃ10កក្កដាគឺជារឿងអយុត្តិធម៌ចំណែកយុវជនសួងនៀកពាន់ក៏ត្រូវបានចាប់ខ្លួនដោយក្រន់តែគាត់បញ្ចេញមតិឲ្យបញ្ឈប់ការសម្លាប់មនុស្សក្រៅប្រព័ន្ធច្បាប់បន្តទៅទៀតបែជាមានទោសនោះអ្នកស្រីអះអាងថាវាអយុត្តិធម៌ណាស់សម្រាប់កូនខ្មែរអ្នកស្រីយល់ថាសកម្មភាពរបស់អាជ្ញាធរលោកហ៊ុនសែនគឺបញ្ជាក់យ៉ាងច្បាស់ថារបបក្រុងភ្នំពេញជាអ្នកនៅពីក្រោយឃាតកម្មលើប្តីរបស់អ្នកស្រីព្រោះអាជ្ញាធរបានរារាំងដល់ការរំលឹកខួប3ឆ្នាំនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីហើយថាអាជ្ញាធរបានបញ្ជាឲ្យអ្នកមកចូលរួមពាក់ដោះអាវដែលមានរូបលោកកែមលីចេញនោះគឺមានន័យថារដ្ឋាភិបាលខ្លាចស្រមោលខ្លួនឯងហើយខ្លាចសំបីតែឈ្មោះឬឈ្មោះលោកបណ្ឌិតកែមលីក៏មិនបានដែរអ្នកស្រីប៊ូរចនាលើកឡើងថាវាហាក់បីដូចជារឿងគួរឲ្យអស់សំណើចណាស់ដោយអ្នកដែលបានធ្វើឲ្យគណៈកម្មការចំនួន28នាក់ស្លាប់ក្នុងហេតុការណ៍បាក់រលំអគារនៅខេត្តព្រះសីហនុដោយអ្នកស្រីទំនងជាពលសម្ដៅដល់អតីតអភិបាលខេត្តលោកយុនមីនបែជាមិនវាយខ្នោះឲ្យត្រូវជាប់គុកទេប៉ុន្តែរដ្ឋាភិបាលថែមទាំងបានតម្លើងផ្កាយឲ្យកាន់តែធំទៀតផងអ្នកស្រីដាក់ជាសំណួរថាតើរបបក្រុងភ្នំពេញជាអ្វីលោកគង់រាយានិងលោកស៊ួងនៀកពាន់ត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅថ្ងៃទី9និងទី10កក្កដាហើយតុលាការក៏បានចោទប្រកាន់អ្នកទាំងពីរពីបទញុះញង់ឲ្យប្រព្រឹត្តបទល្មើសជាអាតនិងសេចក្តីសម្រេចឃុំខ្លួននៅពន្ធនាគារព្រៃសរជាបណ្ដោះអាសន្នដោយរងចាំសវនាការទោះជាយ៉ាងនេះក្តីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានប្រកាសទាត់ចោលការចោទប្រកាន់ទាំងឡាយមកលើរដ្ឋាភិបាលនិងលោកផ្ទាល់ដោយអះអាងថារដ្ឋាភិបាលរបស់លោកមិនមែនជាអ្នកនៅពីក្រោយខ្នងអំពើឃាតកម្មលោកបណ្ឌិតកែមលីឡើយក្រោយអំពើឃាតកម្មលោកបណ្ឌិតកែមលីកាលពីថ្ងៃទី10កក្កដា2016មិនបានប្រមាណម៉ោងផងលោកហ៊ុនសែនបានសម្ដែងការសោកស្ដាយចំពោះអំពើឃាតកម្មនេះនិងបានចោទជាសំណួរថាតើនរណានឹងទទួលបានផលប្រយោជន៍ពីឃាតកម្មបែបនេះហើយលោកក៏បានបង្ហើបពេលនោះថាអ្នកនៅពីក្រោយខ្នងការបាញ់សម្លាប់នេះគឺជាអ្នកដែលនឹងទទួលបានប្រយោជន៍ពីការសម្លាប់លោកបណ្ឌិតកែមលីនោះតែម្ដងក្នុងសំណុំរឿងឃាតកម្មលោកបណ្ឌិតកែមលីមានអ្នកវិភាគមួយរូបលោកកឹមសុខនិងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិមួយចំនួនរួមទាំងលោកសំរងស៊ីផងត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងក្រោយពួកគេបានលើកឡើងថារដ្ឋាភិបាលលោកហ៊ុនសែនគឺជាអ្នកនៅពីក្រោយខ្នងនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីនឹងរៀបចំប្រព័ន្ធនៃការសម្លាប់មនុស្សផងដែរលោកកឹមសុខត្រូវជាប់ពន្ធនាគារជាង1ឆ្នាំនិងត្រូវបង់ប្រាក់មួយចំនួនទៅលោកហ៊ុនសែនហើយក្រោយពីចេញពីពន្ធនាគារលោកនិងកូនស្រីក៏រត់គេចខ្លួនទៅនៅប្រទេសក្រៅចំណែកលោកសំរងស៊ីនិងមន្ត្រីរបស់ខ្លួនគឺអ្នកស្រីលក្ខឡានីត្រូវចាញ់ក្តីលោកហ៊ុនសែនផងដែរជាង3ឆ្នាំមកហើយអំពើឃាតកម្មនេះគឺមានតែមនុស្សម្នាក់ប៉ុណ្ណោះឈ្មោះអឿតអាងហើយជួបសម្លាប់ត្រូវបានចាប់ខ្លួននិងផ្ដន់ជាទោសឲ្យជាប់ទោសអស់មួយជីវិតប៉ុន្តែការសម្រេចនេះត្រូវបានគ្រួសារ
សង្គមស៊ីវិលជាតិនិងអន្តរជាតិជាច្រើនទាត់ចោលនិងស្នើឲ្យរដ្ឋាភិបាលលោកហ៊ុនសែនស្វែងរកឃាតករពិតនិងអ្នកនៅពីក្រោយខ្នងពិតប្រកាសយកទៅផ្ដន្ទាទោស។